សួស្តី team យើងអញ្ចឹងសម្រាប់ថ្ងៃនេះមកទស្សនាទីក្រុងភ្នំពេញជាមួយខ្ញុំបាទនេះសិតតែគាកណ្ដោធំធំនៅម្ដុំ Nagavel បងប្អូនហើយសម្រាប់នេះគឺជារោងមូលរបស់ព្រះអង្គជួនណាតបាទបងប្អូនស្គាល់ទេសម្ដេចសង្ឃជួនណាតខ្ញុំនៅមុខទីតាំង Naga Chu ទាល់តែម្ដងនៅទីក្រុងភ្នំពេញនេះរាត្រីម៉ោង12កន្លះយប់អញ្ចឹងតិចទៀតចាំតាមដានទស្សនាវីដេអូនេះទាំងអស់គ្នាចេញឡានទៅរក អូយស្ងាត់ល្អមែនតើទីក្រុងភ្នំពេញផ្លូវស្អាតអញ្ចឹងបងតោះចេញដំណើរទាំងនេះចាក់ខ្វៃបាទមកដល់ទីតាំងចាក់ខ្វៃអ៊ុំមួយម៉ាន បាន500 មួយអញ្ចឹង5មួយ ទេមកគូ មកគូដាក់ថង់វិញមើលអញផ្សារកដាលលឿង ចាដាក់ផ្លាកសាកដា អូនេះផ្សារកដាលនេះម៉ោង4:50នាទីរបៀបរបបនៃការលក់ដូរនៅដដែលទេ ចានៅដៃ 3ហ្នឹងម៉ានម៉ាន3ហ្នឹង អានេះអស់1000ទេ2000 ពីរណា ចា ពីរហ្នឹងបានមានទឹកទឹកបាទចេញពីកន្លែងចាក់ខ្វៃយកបន្តដំណើរទៅតិចទៀតបាទទៅដល់ក្លឹបលើបងប្អូននេះជាក្លឹបកម្សាន្តដែលពេញនិយមមែនទែននៅទីក្រុងភ្នំពេញប៉ុនធុនក្លឹបប៉ុនធុនក្លឹប OK បងក្លឹបច្រើនបងប្អូនសម្រាប់វីដេអូនេះក៏បានកាត់ជូនបងប្អូនតាមដានទស្សនានៅទស្សនវិជ្ជាតាមដងផ្លូវក៏ដូចជាទស្សនវិជ្ជាខ្លះៗនៅតាមទីក្រុងភ្នំពេញកន្លែងកម្សាន្តនានាអញ្ចឹងណាសម្រាប់ part 1នៅមាន part 2បន្តបន្តទៀតច្រើនទៀតនៅពេលរាត្រីបងប្អូនចាំតាមដានទស្សនាទាំងអស់គ្នាកុំភ្លេច like និង follow page បងប្អូនផង។